សួស្តីទាំងអស់គ្នាថ្ងៃនេះបានមកដល់ស្រុកហើយហើយណងៃចង់និយាយថាអត់មានវីដេអូអីធ្វើទេហើយដល់យមិញមកដល់យប់ហើយម៉ោង 7:08 ហើយហើយវាងឹតតាមផ្លូវងឹតហើយមកក៏ជួបជុំមួយបងប្អូនហ្នឹងក៏ទាំងជ្រុលធ្លាក់ភ្នែកធ្លាក់អីចឹងហើយហ្នឹងហើយហើយដូចនិយាយពីដើមទីចឹងថាវីដេអូថ្ងៃនេះអត់មានអីថានិយាយជាប្រយោជន៍ឬក៏អីឯងគាត់ថាគាត់ធ្វើលក្ខណៈចាញ់មកគេភ្លេចមុខមែនកើតសុំឲ្យថាមកដល់ស្រុកអត់មានចាញ់វីដេអូអីចឹងណែហើយនេះខ້ອຍទិដ្ឋភាពនៅខ້ອຍផ្ទះខ្ញុំហ្នឹងហើយនៅខ້ອຍផ្ទះហ្នឹងហើយអីបាទនេះស្រះទឹកឯងនេះស្វាយនេះឯងនឹងឯងហើយដោយសារថានៅនេះវាខ្ញុំវាអ៊ីនធឺណិត slow ហ្មងពិបាកក្នុងការឆ្លើយ comment ឬអីនឹងឯងហើយវីដេអូនេះធ្វើលក្ខណៈថាសាមញ្ញទេអត់មានកាត់អីច្រើនទេលក្ខណៈthumbnail គាត់ធ្វើលក្ខណៈធម្មតាហ្មងអត់ធ្វើ thumbnail គាត់ធ្វើដែរហ្នឹងហើយអរគុណច្រើនសម្រាប់ការតាមដានហ្នឹងហើយចាំមើលកាលោខ្ញុំថ្ងៃពីរថ្ងៃទេកាលោខ្ញុំមានពេលខ្ញុំធ្វើវីដេអូថ្មីអរគុណ